ស្ត្រីវ័យចំណាស់ម្នាក់ត្រូវបានក្រុមគ្រួសារយកមកផ្លុងចោលនៅម្ដុំព្រៃប្រាខណ្ឌច្បារអំពៅស្ត្រីវ័យជាង60ឆ្នាំម្នាក់ត្រូវបានសាច់ញាតិឲ្យម៉ូតូកង់3ដឹកយកមកផ្លុងចោលបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមាជិកចុះអន្តរាគមសួរនាំនៅវេលាម៉ោង10យប់ថ្ងៃទី5ខែកញ្ញាឆ្នាំ2024ទល់មុខវិហារអ៊ីស្លាមផ្លូវ369សង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋរស់នៅម្ដុំនោះបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញម៉ូតូកង់3ឥណ្ឌាមួយគ្រឿងបានដឹកស្ត្រីខាងលើយកមកទម្លាក់ចោលនៅម្ដុំវិហារអ៊ីស្លាមហើយក៏បើកម៉ូតូទៅបាត់តែម្ដងទៅប្រភពបានបន្តទៀតថាបន្ទាប់ពីឃើញបែបនេះហើយពួកគាត់ជាប្រជាពលរដ្ឋបានរាយការណ៍ជូនអាជ្ញាធរនិងសមាជិកមូលដ្ឋានឲ្យចុះទៅជួយអន្តរាគមន៍និងពិនិត្យមើលស្ត្រីខាងលើនៅដេកលើចិញ្ចើមផ្លូវពេលសមាជិកទៅដល់បានឃើញមានកាបូបខោអាវមួយកង្ហារមួយគ្រឿងកន្ថោមួយនិងទូរស័ព្ទដៃមួយគ្រឿងតែប៉ុណ្ណោះករណីនេះផងដែរអាជ្ញាធរឲ្យដឹងថាស្ត្រីខាងលើត្រូវបានសាច់ញាតិឲ្យដឹកតាមរថយន្តឈ្នួលចេញពីខេត្តសៀមរាបមកភ្នំពេញហើយមកដល់ភ្នំពេញក៏បានឲ្យម៉ូតូកង់3ឥណ្ឌាដឹកយកមកផ្លុងចោលនៅផ្លូវ369ទល់មុខវិហារអ៊ីស្លាមតែម្ដងទៅពាក់ព័ន្ធករណីនេះដែររងចាំតាក់ទងរោគសាច់ញាតិរហូតដល់ម៉ោង12អាធ្រាត្រមិនបានលោកមេពោះប្រៃប្រាសម្រាប់យករថយន្តផ្ទាល់ខ្លួនដឹកយកស្ត្រីខាងលើទៅសម្រាកនៅមន្ទីរពេទ្យបង្អែកច្បារអំពៅជាបណ្ដោះអាសន្នសិនហើយរងចាំស្វែងរកសាច់ញាតិជាបន្តទៀតហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ